ល្បិចសម្ងាត់នៃការសន្សំប្រាក់របស់ជនជាតិជប៉ុនជនជាតិជប៉ុនគេស្គាល់ថាជាជនជាតិដែលមានវិន័យខ្ពស់ប្រកបរបររកស៊ីដោយភាពសុបារិសុទ្ធសុចរិតនិងការរស់នៅសាមញ្ញការសន្សំប្រាក់ច្រើនរបស់ពួកគេគឺជាលក្ខណៈនៃការរស់នៅប្រកបដោយអារម្មណ៍មានទំនួលខុសត្រូវផ្ទាល់ខ្លួនរបស់ពួកគេមនុស្សជាច្រើនស្ទើរតែភ្ញាក់ផ្អើលអំពីរបៀបដែលពួកគេអាចរស់នៅបានយ៉ាងសប្បាយល្បិចសម្ងាត់របស់ពួកគេមានដូចជា 1. ការចំណាយជាចំណុចត្រូវបានរៀបចំយ៉ាងច្បាស់លាស់ជនជាតិជប៉ុនយល់ពីតម្លៃមុននឹងចំណាយប្រាក់ពួកគេចំណាយលើអ្វីដែលពិតជាចាំបាច់និងមានគុណភាពការទិញមួយដងអាចមានតម្លៃខ្ពស់ពួកគេពេញចិត្តនឹងចំណាយប្រាក់ច្រើនដើម្បីទិញអ្វីមួយដែលល្អគុណភាពស័ក្តិស្ដឹងនឹងតម្លៃហើយប្រើបានយូរ 2. ការចំណាយតាមប្រអប់ Kakebo Method Kakebo គឺជាវិធីសន្សំប្រាក់បែបបុរាណពួកគេកត់ត្រាចំណូលចំណាយជារៀងរាល់ថ្ងៃដោយសរសេរចូលក្នុងសៀវភៅដើម្បីធ្វើឲ្យពួកគេចាប់អារម្មណ៍ទៅលើការចំណាយកាន់តែច្បាស់វាជាវិធីមានប្រសិទ្ធភាពខ្លាំងក្នុងការត្រួតពិនិត្យអារម្មណ៍ពេលចំណាយលុយ 3. ការរស់នៅសាមញ្ញ Minimalism ជនជាតិជប៉ុនច្រើនជឿលើជំនឿមួយឃ្លាថារបស់តិចក្តីសុខច្រើនមានន័យថារបស់ប្រើប្រាស់តិចពុតមែនតែជាវត្ថុដែលសុទ្ធតែចាំបាច់ពេលត្រូវការមានក្នុងផ្ទះស្រាប់ជប៉ុនមិនទិញរបស់របរដែលពុំសូវប្រើនាំឲ្យតែចង្អៀតផ្ទះនោះទេពួកគេមិនទិញអ្វីដែលគ្មានគោលបំណងនេះជួយពួកគេចាំបាច់ក្នុងការចំណាយនិងទុកប្រាក់សន្សំបានយ៉ាងច្រើនរបស់ប្រើប្រាស់ច្រើនហួសកម្រិតវាคล้ายជាសម្ពាធកម្មប្រចាំកាយ 4. ចំណេះដឹងហិរញ្ញវត្ថុតាំងពីក្មេងកុមារជប៉ុនត្រូវបានបង្រៀនអំពីការប្រើប្រាស់និងសន្សំតាំងពីក្មេងៗពួកគេទទួលបានប្រាក់ឧបត្ថម្ភសមល្មមហើយត្រូវចេះគ្រប់គ្រាន់ដោយខ្លួនឯងឪពុកម្ដាយរបស់កុមារពុំឲ្យប្រាក់ចាយទៅពុកប្រចាំថ្លៃគឺមួយខែឬរយៈពេលកំណត់ណាមួយទើបឲ្យម្ដងហើយកូនត្រូវចេះចាយវាយដោយខ្លួនឯង 5. ការប្រើប្រាក់សម្រាប់ពេលអនាគតជនជាតិជប៉ុនសន្សំលុយដោយគិតពីសុវត្ថិភាពនាពេលអនាគតដូចជាការព្យាបាលជំងឺពេលចាស់ការបាត់បង់ការងារដោយប្រការណាមួយឬបង្ការទុកពេលមានហានិភ័យអ្វីមួយដែលអាចនឹងកើតឡើងជាយថាហេតុពួកគេមិនចង់រស់នៅដោយពឹងលើអ្នកដទៃនោះទេខាងក្រោមនេះជាឧទាហរណ៍នៃជនជាតិជប៉ុនម្នាក់ដែលរស់នៅដោយវិថីសាមញ្ញ minimalist lifestyle ដែលបានទាក់ទាញចំណាប់អារម្មណ៍មនុស្សនៅទូទាំងពិភពលោក Fumio Sasaki គឺជាជនជាតិជប៉ុនធ្វើការនៅក្រុមហ៊ុនបោះពុម្ពសៀវភៅមួយកន្លែងគាត់ធ្លាប់ជាមនុស្សមានបន្ទប់ពេញទៅដោយសម្ភារៈប្រើប្រាស់ស្ទើរតែសពមុខរហូតដល់ប្រើលែងអស់ថ្ងៃមួយគាត់សម្រេចចិត្តបោះចោលរបស់រាប់រយដែលគាត់មិនបានប្រើសោះហើយចាប់ផ្ដើមរស់នៅជាមួយតែសម្ភារៈចាំបាច់ប៉ុណ្ណោះទាំងសៀវភៅមិនដែលអានកៅអីលើចំនួនទូរទស្សន៍ពុំដែលបើកគាត់បោះចោលអស់តើគាត់រស់នៅដោយវិថីសាមញ្ញដូចម្ដេចក៏មានសម្ភារៈត្រឹមតែកម្រាលដាក់ដេកខោអាវប៉ុន្មានឈុតកុំព្យូទ័រនិងកាមេរ៉ាមួយគ្មានទូរទស្សន៍គ្មានគ្រែគ្មានសាឡុងមួយខែចំណាយប្រាក់សរុបត្រឹមតែ$900 ទៅ$700ចំណាយតិចជាងមនុស្សជប៉ុនមធ្យមច្រើនអាហារដែលគាត់ហូបតែងតែសាមញ្ញនិងឆ្ងាញ់ដោយគាត់ជ្រើសរើសការចម្អិនម្ហូបដោយខ្លួនឯងគាត់និយាយថា I found that I had been unconsciously comparing myself with others through the things I own, but when I let go of all that, I finally felt free. ខ្ញុំបានរកឃើញថាខ្ញុំធ្លាប់បានប្រៀបធៀបខ្លួនឯងជាមួយអ្នកដទៃដោយមិនដឹងខ្លួនតាមរយៈបំណុលនៃសម្ភារៈដែលខ្ញុំកាន់កាប់ប៉ុន្តែពេលដែលខ្ញុំទម្លាក់វាទាំងអស់នោះចោលខ្ញុំមានអារម្មណ៍ថាមានសេរីភាពជាងមុនអ្វីដែលយើងអាចរៀនបានពីគាត់គឺការរស់នៅសាមញ្ញមិនត្រឹមតែចំណាយតិចនោះទេតែជារបៀបដើម្បីទទួលបានសុខភាពផ្នែកអារម្មណ៍និងការរស់នៅដោយគ្មានការបណ្ដាក់សម្ពាធលើខ្លួនឯងវាធ្វើឲ្យគាត់មានពេលវេលាច្រើនសម្រាប់ខ្លួនឯងដើម្បីសរសេរសៀវភៅនិងធ្វើការដែលគាត់ចូលចិត្តនិងមានសេរីភាពគាត់បានចេញសៀវភៅមួយឈ្មោះ Goodbye Things The New Japanese Minimalism ដែលជាសៀវភៅដែលលក់ដាច់បញ្ជីមួយសរុបមក Fumio Sasaki គឺជាឧទាហរណ៍នៃជីវិតរស់នៅដ៏ស្រស់ស្រម្ពោងនៃជនជាតិជប៉ុនសារសំខាន់សម្រាប់យើងដែលគួរប្រតិបត្តិតាមនោះគឺការសន្សំប្រាក់មិនមែនជារឿងពិបាកទេបើអ្នកមានគោលបំណងនិងវិន័យ
ជនជាតិជប៉ុនបង្ហាញឲ្យឃើញថាភាពសាមញ្ញរួមនឹងការគិតទុកជាមុនជាជំហានដ៏មានប្រសិទ្ធភាពនៅក្នុងជីវិតហិរញ្ញវត្ថុ។